មនុស្សយើងច្បាស់ណាស់ថាកើតមកមានរូបរាងកាយមុខមាត់មិនដូចគ្នានោះឡើយយ៉ាងណាមិញមានអ្នកខ្លះមានលក្ខណៈដាច់ដោយឡែកពីគេខ្លាំងសឹងតែរកដូចមិនបានហើយនេះអាចមកពីកត្តាហ្សែនពីកំណើតឬការវះកាត់កាយសម្ផស្សដែលលើសជ្រុលពេកឧទាហរណ៍ខាងក្រោមនេះមានស្ត្រីចំនួន10នាក់ដែលមានរូបរាងចម្លែកខុសគេបំផុតនៅលើពិភពលោកទី1 Jolene Wildenstein មុខមាត់ដ៏ចម្លែកគួរឲ្យខ្លាចរបស់ Jolene កើតឡើងដោយសារការវះកាត់កាយសម្ផស្សខុសបច្ចេកទេសដំបូងឡើយនាងចង់វះកាត់ឲ្យមានមុខស្រដៀងទៅនឹងសត្វឆ្មាតែជាអកុសលបែរជាទៅដូចសត្វចម្លែកម្យ៉ាងទៅវិញការវះកាត់របស់ Jolene ចំណាយអស់ប្រមាណជា4លានដុល្លារសហរដ្ឋអាមេរិកទី2 Big Bassine Bassine គឺជាស្ត្រីដែលមានដើមទ្រូងធំជាងគេបំផុតនៅលើពិភពលោកដើមទ្រូងម្ខាងមានទម្ងន់រហូតទៅដល់70 20គីឡូក្រាមឯណោះទី3 Julia Genos 95% នៃរាងកាយរបស់ Julia Genos មានសុទ្ធតែស្នាមសាក់ទាំងអស់បែបនេះទើប Julia មានឈ្មោះជាប់កំណត់ត្រាពិភពលោក Guinness World Record ជាស្ត្រីមានស្នាមសាក់ច្រើនបំផុតនៅលើពិភពលោកទី4 Kim Goodman Kim Goodman ក៏មានឈ្មោះក្នុងកំណត់ត្រាពិភពលោកដោយ Julian Knoss ផងដែរប៉ុន្តែជាខាងផ្នែកបញ្ចេញសមត្ថភាពដែលអាចលៀនផ្នែកចេញមកក្រៅលៀនធំបានដាច់គេប្រវែងក្របភ្នែកដែល Kim Goodman អាចលៀនចេញមកក្រៅបានគឺ 0.44 អ៊ីងប្រមាណជា12មីលីម៉ែត្រទី5 Alisani the Cross Silva Alisani គឺជាស្ត្រីជនជាតិប្រេស៊ីលដែលមានកម្ពស់ខ្ពស់ជាងគេបំផុតនៅលើពិភពលោកកម្ពស់របស់នាងគឺ2.1 ម៉ែត្រទី6 Jyoti Amgi ផ្ទុយពី Alizani នារីមានឈ្មោះ Jyoti គឺជាស្ត្រីដែលទៀបជាងគេបំផុតនៅលើពិភពលោកកម្ពស់របស់នាងគឺត្រឹមតែ 0.6 ម៉ែត្រប៉ុណ្ណោះទី7 Asa Mandela ស្ថិតក្នុងបញ្ជីកំណត់ត្រាពិភពលោក Asa គឺជាស្ត្រីដែលមានសក់វែងជាងគេបំផុតដែលមានប្រវែងជិត17ម៉ែត្រទី8 Christine Walton ម្ចាស់កំណត់ត្រាពិភពលោករូបនេះវិញមានក្រចកដៃវែងជាងគេក្រចកដៃវែងបំផុតរបស់នាង Christine មានប្រវែងប្រមាណជា 3.09 ម៉ែត្រទី9 Valeria Lukyanova Valeria បានប្រាប់ថានាងធ្លាប់បានកែសម្ដន់តែមួយមុខគត់ក្រៅពីនោះគឺកាត់មកដោយធម្មជាតិនិងធ្វើការលំហាត់ប្រាណរាងកាយព្រោះតែមានមុខមាត់និងរូបរាងដូចទៅនឹងកូនក្រមុំតុក្កតាពេកការអាងរបស់ Valeria គឺពិបាកនឹងធ្វើឲ្យមហាជនជឿជាក់ណាស់ទី10 Mary Jo's Christina Maria បានសម្រេចកែប្រែរូបរាងខ្លួនឯងឲ្យដូចទៅនឹងបិសាចចញ្ចក់ឈាមអញ្ចឹងស្ទើរតែពេញមួយតួខ្លួនមេរីសុទ្ធតែមានស្នាមសាក់បន្ថែមពីនេះថ្មិញក៏ដូចជាក្បាលរបស់នាងក៏ធ្លាប់បានឆ្លងកាត់មុខកំបិតជាច្រើនលើកផងដែរទម្រាំបំពេញសេចក្តីបំណងរបស់នាងបានសម្រេចហើយវីដេអូបន្ទាប់យើងខ្ញុំនឹងលើកយកអត្ថបទមួយដែលមានចំណងជើងថា Johnny Dang ពីជនអន្តោប្រវេសន៍វៀតណាមវិវត្តខ្លួនខ្លាញ់តែជាថកែពេញល្បីក៏ក្រាកពិភពតន្ត្រី Hip Hop អាមេរិកសូមអរគុណ